អូនត្រូវការបើសិនជាលោកត្រូវការសូមលោកទទួលដើម្បីធ្វើពិធីកាត់សក់អង្គស្រីជូនដល់បត្រាបត្រីរបស់លោកនៅទីណាសូមទទួលបាទបាទអរគុណណាស់បាទបងបងបាទជោគជ័យបវរដល់គូថ្មីក្រោយពេលកាត់សក់បង្កក់សេរីសូមមានសួស្តីមង្គលល្អសូមអ្នកទាំងពីរចាប់ដៃគ្នាស្វាមីភរិយាចិត្តស្មោះសរសុភមង្គលក្នុងគុណធម៌រុងរឿងស្ថាពរភ្លឺចិនចែងបីដូចពន្លឺព្រះចន្ទ្រារះលឺមេឃាយ៉ាងជាក់ស្ដែងសូសែងប្រចាំជាតិអត់មើលឡើយជើងសក់រត់ជួអរមញ្ញាអោណាគុណមើលឡើយជើងសក់រត់ជួអរមញ្ញាគុណមើលឡើយលោកអ្នកនាងជាទីមេត្រីនៅក្នុងពិធីកាត់សក់លោកអាចារ្យឬលោកមេបាតែងបង្គាប់ឲ្យអ្នកភ្លេងលេងបទសារិកាកែវត្រពាំងពីកាត់ស្លឹកស្រីស្ទើកន្សែងក្រហមនិងផាត់ជីដើម្បីកំដរពិធីប៉ុន្តែបច្ចុប្បន្នយើងច្រើនតែលេងបទសារិកាកែវនិងត្រពាំងពីតែប៉ុណ្ណោះចង់ក្រេបក្លិនខ្លួនណែផោរា
ែតែស្រីមួយជាទីមិនព្រួយម្ចាស់ចិនដាបើមកបាត់អូនឲ្យសូនសង្ខាមកសាច់ចាថាស្មងតែនឹងស្រីជួយជាសង្ស័យពីនាងភក្តីរួមស្នេហាជាគូជីវិតនោះសូនសង្ខាគ្រប់ជាតិប្រាថ្នាជួបជាគូគ្រប់ជាតិប្រាថ្នាជួបជាគូប្រាថ្នាជួបជាគូអើយអោដំរីអើយព្រុកតោកអើយអោលោកលោកត្រីអ្នកនិងកញ្ញានិងប្រិយមិត្តទាំងឡាយទិដ្ឋភាពដែលមាននៅក្នុងយន្តទស្សនីយភាពនេះបុរាណលោកឲ្យឈ្មោះថាពិធីដោតការស្លាហើយដើម្បីកំដរពិធីនេះលោកតែងបង្គាប់ឲ្យអ្នកភ្លេងលេងបទនាងនេះសំពោងនិងដំរីយោដៃពិធីដោតការស្លានេះលោកធ្វើឡើងដើម្បីជាសក្ខីភាពបញ្ជាក់អំពីគុណមាតាបិតានិងរៀបច្បងរបស់សម័យខ្លួនគុណបិតាលោកឲ្យដោតការស្លាបទី1គុណម្ដាយការស្លា12រៀបច្បងត្រូវដោតការស្លាចំនួន6ជាកិច្ចបូជាគុណចំពោះលោកអ្នកទាំង3រមអបិណោសំអងចិត្តផ្ទឹមពុទ្ធជាស្រីសុស្ដីចិត្តមង្គលមែនអងបើសិនជាមានបានអ្វីជាបន្តThank you.
Tiang tu, tiang tu, aku ayah.
ួយគង់មួយគង់អោមួយទៀតណាយើណាយើណាថ្លៃយ៉ាងមួយគង់មួយគង់អោមួយទៀតណាបាសាភីវិណ្ឌានបានទេសអបត្តិវិអាយុវណ្ណសំខាន់ពលីជោគជ័យជាក៏មានដល់អ្នកបានសក្ការសពវេលាអើចុះចាប់ដើមងើបព្រះថោអោតោងស្បៃព្រះថោគឺជាព្រះបឋមមហាក្សត្រខ្មែរកាលដែលទ្រង់បានជាធំលើដែនដីកោះគុកលោកហើយទ្រង់នាំសេនាចុះទៅក្រសាលើភ្នំខ្សាច់នាឈូងសមុទ្រនៃកោះលោកដល់ពេលទឹកជោទ្រង់ឡើងមកវិញពុំតាន់ទ្រង់ក៏ផ្ទុំនៅលើកោះនោះចាំទឹកនេះទៅវិញវេលាពាក់កណ្ដាលអត្រីនាងបត្រីស្ដេចនេះបាននាំបរិវារមកនិមិត្តខ្លួនជាស្រីមនុស្សមកក្រសាលនៅទីនេះដែរព្រះថោងសពប្រតិទ្រង់ចូលទៅលោកនាងនាងថាចាំទៅទូលព្រះបិតាសិនកាលបើព្រះបិតាបានទ្រង់អនុញ្ញាតឲ្យនាងនាំព្រះថោងទៅកាន់នាគពិភពហើយនាងក៏ឲ្យព្រះថោងតោងជាស្បៃនាងចូលទៅទើបចូលទៅបានទៅដល់ហើយស្ដេចនាគក៏បានរៀបចំអភិសេកសំផ្គុំព្រះថោងនិងនាងនេះឲ្យជាស្វាមីជាអគ្គមហេសីហើយឲ្យត្រឡប់មកគ្រប់គ្រងនគរភ្នំគឺនគរគោកធ្លកដែលជានគរខ្មែរដំបូងវិញដំណរពីនេះមកអ្នកស្រុកទាំងពួងវេលាធ្វើមង្គលការគេប្រគំភ្លេងបទប្រថោងនេះនេះពាន់និងពេលសំពះរួចគេឲ្យកូនប្រុសតោងជាស្បៃកូនស្រីចូលបន្ទុកជាប់ជាប្រពៃណីជារៀងរាល់ដរាប្រហូតមកដល់សប្តាហ៍នេះใส่ใส่เปีย